Ok ស្វាគមន៍បងប្អូនប្រិយមិត្តអ្នកសិក្សានៅមេរៀនភាសាអង់គ្លេសជាទីមេត្រីថ្ងៃនេះវិលមកជួបផ្សាយជាថ្មីអូខេឥឡូវយើងមកសិក្សានៅមេរៀនភាសាអង់គ្លេសតើក្នុងភាសាអង់គ្លេសមានពាក្យអីខ្លះដែលយើងត្រូវរៀនក្នុងថ្ងៃនេះហើយអធិស្ឋានចំពោះការអាក់ខានមិនបានផុសនៅវីដេអូរយៈពេលជាង2អាទិត្យដោយសារតែខ្ញុំការប្រើប្រាស់កម្មវិធីវាមានបញ្ហាតិចតួចអូខេឥឡូវយើងមករៀនជាមួយនឹងខ្ញុំតែម្ដងគឺការសន្ទនាខ្លីៗចង់ដឹងតើការសន្ទនានឹងអីខ្លះបងប្អូនមករៀនជាមួយនឹងខ្ញុំបាទដូចតទៅបាទអូខេពាក្យទី1 yes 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 បាទ no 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 they sorry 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 ពាក្យនេះយើងអាន sorry not sorry ណា sorry sorry សំទោស that's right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  មកពាក្យថា that is ណា that's right ត្រឹមត្រូវហើយ no that is wrong no that is wrong no that is wrong ទេខុសហើយ no problems no problems no problems មានបញ្ហាទេ help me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  ជួយខ្ញុំផង do you understand do you understand do you understand តើអ្នកយល់ទេ I understand I understand I understand ខ្ញុំយល់ហើយ thank you thank you thank you អរគុណ welcome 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 សូមស្វាគមន៍ I don't know I don't know I don't know ខ្ញុំអត់ស្គាល់ទេឬក៏ខ្ញុំអត់យល់ទេខ្ញុំអត់ស្គាល់ឬក៏ខ្ញុំអត់ដឹងណាខ្ញុំអត់ដឹងទេ I like it I like it I like it ខ្ញុំចូលចិត្តវា Can you speak English Can you speak English Can you speak English តើអ្នកចេះនិយាយអង់គ្លេសទេ Yes I can Yes I can Yes I can បានឬក៏ចាស់ខ្ញុំចេះ Please speak again Please speak again Please speak again សូមមេត្តានិយាយម្ដងទៀត Can you speak slowly please Can you speak slowly please Can you speak slowly please តើលោកអាចនិយាយឲ្យយឺតៗបានទេ May I use your phone May I use your phone May I use your phone តើខ្ញុំអាចប្រើទូរស័ព្ទរបស់អ្នកបានទេ Borrow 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 សំខ្ចី Lend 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 ឲ្យគេខ្ចី How much
how much how much តម្លៃប៉ុន្មាន how many how many how many មានប៉ុន្មានខ្ញុំបញ្ជាក់បន្តិចបងប្អូន how much គឺជាឃ្លាមួយដែលគេនិយាយប្រើជាមួយនឹងនាមដែលជា uncountable noun ណានាមដែលអាចរាប់បានទៅពេល how many គេប្រើជាមួយនឹង countable noun គឺនាមដែលអាចរាប់បានអូខេ What are you doing What are you doing What are you doing តើអ្នកកំពុងធ្វើអ្វី Where are you going Where are you going Where are you going តើអ្នកកំពុងទៅណា When do you come back When do you come back When do you come back តើពេលណាអ្នកត្រឡប់មកវិញអូខេអរគុណសូមជម្រាបលាហើយកុំភ្លេចជួបអូខេអញ្ចឹងពាក្យទី1គឺពាក្យ wake up wake up wake up ឬក៏យើងអានជាប់គ្នាអាន wake up wake up ណាអូខេ wake up ឬក៏ wake up ហ្នឹងគឺប្រែថាភ្ញាក់ពីគេងឬក៏មួយទៀតប្រែថាដាស់ឲ្យភ្ញាក់ពីគេងអីណា wake up wake up អូខេឧទាហរណ៍ I usually wake up at 5 a.m. I usually wake up at 5 a.m. ខ្ញុំជារឿយៗតែងភ្ញាក់ពីម៉ោង 5 ព្រឹក Please wake me up at 5 a.m. Please wake me up at 5 a.m. កុំភ្លេចដាស់ខ្ញុំឲ្យភ្ញាក់ម៉ោង 5 ព្រឹកផងណា Get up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  នោះប្រែថាក្រោកពីគេងឬក៏ងើបពីគេងឧទាហរណ៍ I get up early to have mother cooking I get up early to have mother cooking I get up early to have mother cooking ខ្ញុំភ្ញាក់ពីព្រលឹមអាពាក្យ early ហ្នឹងប្រែថាពីព្រលឹមដើម្បីជួយចម្អិនម្ហូបម្ដាយរបស់ខ្ញុំ What time do you get up What time do you get up តើអ្នកភ្ញាក់ពីម៉ោងអ្នកក្រោកពីគេងម៉ោងប៉ុន្មាន Make the bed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  នឹងប្រែថារៀបចំកន្លែងគេងឧទាហរណ៍ She makes the bed beautifully before sleeping She makes the bed beautifully before sleeping នាងតែងតែរៀបចំកន្លែងគេងបានយ៉ាងស្អាតមុនពេលចូលគេង He's so lazy he never makes the bed He's so lazy he never makes the bed គាត់នឹងខ្ជិលណាស់គាត់មិនដែលរៀបចំកន្លែងគេងទេតែកន្លែងគេងមើលទៅស្មុកទៅទ្រុកណាបងប្អូនអូខេ Wash the face Wash the face Wash the face ប្រែថាលុបមុខឬក៏លាងមុខ Wash the face លុបមុខឬក៏លាងមុខ I wash my face when getting up every morning I wash my face when getting up every morning ខ្ញុំតែងតែលុបមុខរបស់ខ្ញុំនៅពេលដែលភ្ញាក់ពីគេងរៀងរាល់ព្រឹក My mom told Dara to wash his face My mom told Dara to wash his face ម្ដាយរបស់ខ្ញុំប្រាប់ឲ្យតារានឹងលុបមុខ Exercise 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 ធ្វើលំហាត់ប្រាណ I exercise every morning I exercise every morning
I exercise every morning ខ្ញុំតែងតែធ្វើលំហាត់ប្រាណរៀងរាល់ល្ងាច Do you ever do exercise Do you ever do exercise តើអ្នកធ្លាប់ធ្វើលំហាត់ប្រាណទេ Brush my teeth Brush my teeth Brush my teeth ប្រែថាដុសធ្មេញ She brushes her teeth 3 times a day She brushes her teeth 3 times a day នាងតែងតែដុសធ្មេញ2 ដងក្នុងមួយថ្ងៃនាងដុសធ្មេញ2 ដងក្នុងមួយថ្ងៃ Mr. Koi doesn't like brushing his teeth Mr. Koi doesn't like brushing her teeth លោកកុយមិនចូលចិត្តដុសធ្មេញខ្លួននោះទេ Have take a bath or shower ពាក្យនេះយើងប្រែថាងូតទឹកដូចគ្នាណាបងប្អូនប្រើពាក្យ have ក៏បានប្រើពាក្យ take ក៏បានហើយ bath ឬ shower ប្រែងូតទឹកក៏ប៉ុន្តែលក្ខណៈរបស់ bath និង shower ណាបងប្អូន bath ដូចទឹកពាងទឹកអីប្រើពាក្យ take a bath ហើយពាក្យ shower នោះទឹកដែលមានផ្កាឈូសពីលើណាទឹកម៉ាស៊ីនដែលមានផ្កាឈូសគេបាញ់ពីលើណាអាហ្នឹងគឺប្រើពាក្យ shower អូខេឧទាហរណ៍ She usually takes shower before sleeping She usually takes shower before sleeping She usually takes shower before sleeping គាត់តែងតែនាងតែងតែងូតទឹកមុនពេលចូលគេង Please have shower before joining wedding Please have shower before joining wedding សូមមេត្តាងូតទឹកមុនពេលទៅចូលរួមកម្មវិធី wedding ហ្នឹងកម្មវិធីអាពាហ៍ពិពាហ៍ណាអូខេ Get dressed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  ចឹងប្រែថាស្លៀកពាក់ឧទាហរណ៍ She get dressed before going to school She gets dressed before going to school នាងស្លៀកពាក់ខោអាវមុនពេលទៅសាលារៀន Dry the hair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  ហ្នឹងសម្ងួតសក់ឬក៏ធ្វើឲ្យសក់ស្ងួតណាអូខេ She dries her hair after taking shower She dries her hair after taking shower នាងតែងតែសម្ងួតសក់នាងសម្ងួតសក់របស់ខ្លួនក្រោយពេលងូតទឹកអូខេអញ្ចឹងអា dry នេះមកដល់កន្លែងនេះគឺយើងត្រូវឆាំង y to ies ដោយសារតែ she នឹងគឺជា third person singular ណាបរោះទី3ដែលជាឯកវចនៈអញ្ចឹងយើងប្រើឆាំង y នេះអា dry នេះឆាំង y to ies ណាតែអញ្ចឹង she dries her hair after taking shower នាងតែងតែយើងនិយាយថាសម្ងួតសក់ណាសម្ងួតសក់ក្រោយពេលងូតទឹក Comb the hair Comb the hair Comb the hair ហ្នឹងប្រែថាសិតសក់ Comb the hair សិតសក់ណាសិតសក់ឧទាហរណ៍ She combs her hair for hours She combs her hair for hours ប្រែថានាងសិតសក់អស់រយៈពេលជាច្រើនម៉ោង hours ច្រើនម៉ោងធម្មតាមនុស្សស្រីតែងខ្លួនមិនមែនមកផ្លែទេបងប្អូនគឺតែងខ្លួនរាប់ម៉ោងអញ្ចឹង She combs her hair for hours នាងសិតសក់របស់ខ្លួននឹងអស់រយៈពេលជាច្រើនម៉ោង Put on makeup Put on makeup Put on makeup ប្រែថាតុបតែងខ្លួនឧទាហរណ៍ Mr. Ratha puts on makeup before working Mrs. Ratha puts on makeup before working កញ្ញារដ្ឋាតែងតែតុបតែងខ្លួនមុនពេលធ្វើការអូខេ
make breakfast make breakfast make breakfast នឹងប្រែថាចម្អិនអាហារពេលព្រឹក My mom makes breakfast for children My mom make breakfast for children My mom makes breakfast for children ម៉ាក់របស់ខ្ញុំឆ្អិនអាហារដល់កូនឲ្យកូនអូខេអញ្ចឹងប៉ុណ្្នឹងចឹងណាបងប្អូនហើយជួបគ្នានៅវីដេអូក្រោយៗទៀតបាយបាយ